ទៅថ្ងៃនេះគេដាក់កងព្រីកងដៃណាកងមួយទៅទៅមានការពី3ឆ្នាំនេះហើយទៅដាក់ទៅក្នុងដាក់អត់ទៅអត់ទៅអត់ទៅមួយមួយទៅបងអូចាំដាក់ទៅដាក់ទៅដាក់ផងណាបាទអត់ចាំបាក់គេនេះដល់ទៅពីនេះយើងឃើញនេះនេះម៉ោងនេះហើយចាតោះទៅកន្លែងមើលអត់ឃើញជួបគ្នាទេអានោះហើយទៅឈប់ទីណាបាត់ទៅបងដូចយើងធ្វើនេះទៅដាក់ចូលប្រអប់សុវត្ថិភាពដៃមួយបែបហើយចង់បានកូនមួយនាក់3ចង់បាន3បត់ជា3អាហេដល់ទៅហើយចង់បត់ទៅ2ណា